សួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្នកនរគ្នាតាក់ទងជាមួយនឹងការកាត់តវីដេអូតាមរយៈ iMovie នៅក្នុងទូរស័ព្ទដៃប្រភេទ iPhone កាលពីវីដេអូមុនគឺខ្ញុំបានបង្ហាញម្ដងហើយតាក់ទងជាមួយនឹងមុខងារមួយចំនួនក្នុងការកាត់តតាមរយៈកម្មវិធី iMovie នឹងប៉ុន្តែនៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្នកនរគ្នាអំពីរបៀបនៃការកាត់តវីដេអូលក្ខណៈដូចជា slide show ឬក៏យើងធ្វើលក្ខណៈថាយើងអានព័ត៌មានហើយយើងចង់បញ្ចូលរូបភាពវាលោតចុះលោតឡើងលក្ខណៈដូចជា slide វា show ទៅតាមព្រឹត្តិការណ៍ដែលយើងនិយាយអញ្ចឹងណានេះដូចវានៅក្នុងវីដេអូនេះនៅក្នុងវីដេអូនេះគឺ channel សុខភាពទូទៅគឺសូមលើកយកនៅវីដេអូជាចំណេះដឹងថ្មីមួយទៀតតាក់ទងជាមួយនឹងការពន្យាកំណើតដែលបងប្អូនជាពលរដ្ឋយើងគាត់ចង់ដឹងខ្លាំងមែនទែនតាក់ទងជាមួយនឹងការពន្យាកំណើតនេះហើយការវិជាកំណើតនឹងបើសិនជាយើងប្រើប្រាស់បានត្រឹមត្រូវគឺប្រសិទ្ធភាពវាល្អប៉ុន្តែវាទាមទារឲ្យយើងមានការយល់ដឹងច្បាស់អញ្ចឹងនៅក្នុងវីដេអូនេះគឺវាលោតអញ្ចឹងនៅពេលដែលយើងនិយាយដល់ចំណុចណាមួយស្រាប់តែរូបភាពនឹងវាលោតចេញមកដល់ចំណុចដែលយើងចង់និយាយនឹងដើម្បីបង្ហាញគេវីដេអូនឹងវាសំខាន់ណាស់សម្រាប់អ្នកដែលគាត់ចង់ធ្វើវីដេអូតាក់ទងជាមួយនឹងការអានព័ត៌មានឬក៏ធ្វើវីដេអូផ្សេងផ្សេងទៀតយើងនិយាយទៅយើងដាក់រូបភាពវីដេអូប្រភេទហ្នឹងគឺរបៀបនៃការធ្វើគឺយើងត្រូវថតសម្លេងផ្សេងហើយនឹងរូបភាពផ្សេងបានន័យថាសម្លេងយើងថតតាមរយៈអីក៏បានដែរយើងអាចថតថ្មីបានសម្លេងមកហើយតើទៅជាមួយរូបភាពគឺយើងធ្វើការដោនឡូតវាចេញពីក្នុង Google ក៏បានឬក៏យើង save ពីណាក៏បានឬក៏យើងកាត់តដោយខ្លួនឯងក៏បានឬក៏យើង save ចេញពីប្រភពណាផ្សេងទៀតក៏បានតែសំខាន់ឲ្យតែបានរូបភាពហ្នឹងមកហើយក្រោយពេលដែលយើងថតសម្លេងបានហើយគឺយើងត្រូវបើកវានៅក្នុង iMovie តែឥឡូវខ្ញុំបង្ហាញអ្នកនរគ្នាតែម្ដងកុំឲ្យនិយាយច្រើនវានាំទៅខានពេលវេលាណាយើងអនុវត្តស្ដែងទើបឆាប់យល់ឥឡូវយើងគ្រាន់តែចុចនៅលើ iMovie ហ្នឹងមកពេលនោះវានឹងចូលតម្រង់ក្នុងកម្មវិធី iMovie ណាតាមពិតអានេះដោយសារតែខ្ញុំបានកាត់វីដេអូជាច្រើននៅក្នុងហ្នឹងហើយខ្ញុំបានលុបវាចេញយ៉ាងវាជាប់បើមិនជាអ្នកនរគ្នាថ្មីតែម្ដងអត់ទាន់មានកាត់វីដេអូអីតតែសោះគឺវាចេញតែកន្លែងសញ្ញាបូកនេះមួយឯងអញ្ចឹងទោះបីជាចេញច្រើនអញ្ចឹងក៏ដោយបើយើងចង់កាត់វីដេអូថ្មីគឺយើងគ្រាន់តែចុចកន្លែងសញ្ញាបូកនេះមកគឺបានណាយើងចុចសញ្ញាបូកនេះមកក្រោយពេលដែលយើងចុចសញ្ញាបូកវានឹងចេញមុខងារពីរនេះអញ្ចឹងយើងយកកន្លែងពាក្យថា movie ណាដើម្បីធ្វើការកាត់តវីដេអូតាក់ទងជាមួយនឹង trailer នេះយើងមិនបាច់និយាយទេគឺយើងនិយាយតាមនេះមកបានហើយយើងចុចចូលក្នុងអា movie ហ្នឹងមកតបមកវានឹងចេញកន្លែងឲ្យយើងជ្រើសរើសវីដេអូមកយើងចង់បានវីដេអូណាមួយទៅធ្វើការកាត់តគឺយើងចុចលើវីដេអូហ្នឹងទៅតោះមកយើងចុចពីតា create ហ្នឹងទៅប៉ុន្តែដោយសារតែយើងចង់ធ្វើវីដេអូលក្ខណៈជាសម្លេងហើយចេញជារូបភាព slide show បង្ហាញនៅក្នុងវីដេអូខាងដើមអញ្ចឹងគឺយើងមិនអាចធ្វើអញ្ចឹងបានទេគឺយើងត្រូវបើកចូលក្នុងកម្មវិធី iMovie ធម្មតាសិនគឺយើងចុចកន្លែងពាក្យថានេះ create movie នេះមកយើងមិនបាច់ចាំ select លើវីដេអូហ្នឹងទេយើងគ្រាន់តែចុចកន្លែង create ហ្នឹងសិនមកតបមកវានឹងចូលមកក្នុងទម្រង់ដូចនេះនៅក្នុងកម្មវិធី iMovie ហ្នឹងតោះមកដើម្បីបានសម្លេងនៃវីដេអូហ្នឹងមកគឺយើងត្រូវចុចសម្លេងសញ្ញាបូកនេះដើម្បី add វីដេអូឬក៏ add audio ហ្នឹងចូលណាយើងចុចអាកន្លែងសញ្ញាបូកហ្នឹងមកតោះមកវានឹងឲ្យជម្រើសច្រើនដែលយើងត្រូវធ្វើការជ្រើសរើសយើងអាចជ្រើសរើសវីដេអូយើងអាចជ្រើសរើសរូបភាពដែលយើងចង់ដាក់ហ្នឹងដាក់បញ្ចូលទៅក្នុងវីដេអូដែលយើងចង់កាត់ហ្នឹងឥឡូវជាដំបូងយើងត្រូវយកវីដេអូយើងសិនក្នុងវីដេអូហ្នឹងយើងត្រូវការតែសម្លេងទេដូចខ្ញុំបានបញ្ជាក់អញ្ចឹងយើងអាចថតតាមរយៈ screen ទូរស័ព្ទក៏បានថតតាមរយៈកាមេរ៉ាធម្មតាក៏បានដែរប៉ុន្តែសំខាន់គឺឲ្យបានតែសម្លេងហ្នឹងមកឥឡូវខ្ញុំចូលទៅបើកយកវីដេអូហ្នឹងសិនមកដើម្បីយកសម្លេងវាមកកាត់តណាយើងចូលកន្លែងវីដេអូមក
ៅមកវានឹងលោតឲ្យវីដេអូជាច្រើននៅក្នុងវីដេអូនេះហ្នឹងក្នុងអាហ្វូតូរបស់យើងអាកន្លែង gallery របស់យើងហ្នឹងកន្លែងយើងដាក់វីដេអូហ្នឹងនឹងដាក់រូបភាពនៅក្នុងអាកន្លែងទូរស័ព្ទ iPhone របស់យើងនៅពេលយើងថតវីដេអូឬក៏យើងថតរូបភាពហ្នឹងវានឹងលោតចូលទៅក្នុងកន្លែងហ្នឹងណានិយាយទៅគឺកន្លែង photo ណាតោះមកយើងធ្វើការជ្រើសរើសជួយអាហ្នឹងមកតោះមកយើងធ្វើការជ្រើសរើសវីដេអូតើវីដេអូមួយណាដែលយើងចង់យកសម្លេងវាមកធ្វើការកាត់ជាលក្ខណៈវីដេអូ slideshow ហ្នឹងខ្ញុំសូមបញ្ជាក់តិចត្រង់ចំណុចនេះនៅពេលដែលអ្នកនរគ្នាថតជាសម្លេងឧទាហរណ៍ថាយើងចង់អានព័ត៌មានអ្វីមួយយើងចង់បង្កើតវីដេអូហ្នឹងណាគឺយើងត្រូវថតវីដេអូជាសម្លេងដែលយើងអាននឹងឲ្យហើយសិនបន្ទាប់មកទៀតយើងធ្វើការកាត់នៅអាសម្លេងឬក៏វីដេអូដែលយើងគិតថាអត់ប្រយោជន៍សម្លេងដែលអត់ប្រយោជន៍ចេញអស់ទុកតែសម្លេងណាដែលសំខាន់ដែលយើងអាចយកវាប្រើក្នុងវីដេអូរបស់យើងហ្នឹងបន្ទាប់មកយើងកាត់ឲ្យស្អាតហើយយើងធ្វើការ export នៅក្នុង iMovie ហ្នឹងធម្មតាមកដោយការពីវីដេអូមុនចឹងខ្ញុំបានបង្ហាញពីរបៀបកាត់ហើយយើងអ្នកនរគ្នាធ្វើការកាត់ធម្មតាអញ្ចឹងមកក្រោយពីដែលយើងកាត់ឲ្យស្អាតហើយយើង export វាចេញមកបន្ទាប់មកយើងធ្វើការកាត់ម្តងទៀតដើម្បីយកតែសម្លេងវាណាពីព្រោះថាបើមិនយើងកាត់នៅក្នុងនឹងហ្មងវាអត់ស្អាតទេវាពិបាកក្នុងការធ្វើពីព្រោះថា iMovie វាមានមុខងារតិចមែនទែនពិបាកក្នុងការធ្វើអញ្ចឹងយើងមានតែច្នៃតាមរបៀបហ្នឹងណាអញ្ចឹងឧទាហរណ៍ថាក្នុងវីដេអូមួយនេះខ្ញុំកាត់សម្លេងវាដែលអត់ប្រយោជន៍ចេញអស់ទុកតែសម្លេងណាដែលមានប្រយោជន៍ឧទាហរណ៍ថាខ្ញុំកាត់វាហើយអញ្ចឹងយើងចុចលើវីដេអូហ្នឹងមកតបមកវាចេញជម្រើស3នេះណាជម្រើសលេខបូកមកន័យថាយើងចុចបូកវាបន្ថែមតែម្ដងទៅយើងគ្រាន់តែចុចសញ្ញាបូកវាលោតចូលទៅកន្លែងអា dashboard កន្លែងយើងកាត់មិញហ្នឹងវាលោតចូលទៅដល់ហ្មងហើយបើយើងចង់ចុចអាកន្លែងត្រីកោណ4ជ្រុងនេះគឺដើម្បី play មើលវីដេអូតើវីដេអូហ្នឹងយើងចង់បានមែនឬក៏អត់ហើយតើតើជាមួយនឹង track 3នេះយើងគ្រាន់តែចុចលើវាមកវាបង្ហាញមុខងារបន្ថែមទៀតវាមានមុខងារដូចជាcut away មាន picture in picture មាន split screen និង screen or blue screen និង audio only មុខងារទាំង5ហ្នឹងអ្វីដែលយើងត្រូវការគឺយើងត្រូវការតែសម្លេងឯងដើម្បីធ្វើការកាត់ដាក់បន្ថែមរូបភាពធ្វើជា slide ណាអញ្ចឹងយើងយកពាក្យថា audio only យើងគ្រាន់តែចុចលើហ្នឹងមកបន្ទាប់មកអ្នកនរគ្នាមើលឃើញឃើញសម្លេងហ្នឹងវាលោតចូលឯងឃើញសម្លេងដែលនៃវីដេអូរបស់យើងហ្នឹងគឺវាលោតចូលតែម្ដងប៉ុន្តែបើសិនជាយើងមិនចុចអញ្ចឹងឥឡូវធោះតើខ្ញុំបង្ហាញនេះទៀតណាបើយើងមិនចុចកន្លែង audio only យើងចុចធម្មតាជាមួយយើងចុចសញ្ញាបូកបន្ទាប់មកយើងចុចលើវីដេអូហ្នឹងបន្ទាប់មកយើងចុចសញ្ញាបូកកាលណាយើងចុចសញ្ញាបូកគឺវីដេអូយើងលោតមកចេញធម្មតាចេះគឺវាចេញទាំងសម្លេងទាំងរូបភាពប៉ុន្តែយើងអត់ចង់បានរូបភាពនៃវីដេអូហ្នឹងទេពីព្រោះដូចខ្ញុំបានប្រាប់យើងកាលណាយើងថតដំបូងយើងថតយកតែសម្លេងឯងហើយរូបភាពគឺយើងចង់បានរូបភាពពីខាងក្រៅយកមកដាក់ធ្វើ slide ណាអានឹងសម្រាប់នៅក្នុងកម្មវិធីក្នុងកុំព្យូទ័រគឺវាងាយស្រួលយើងអាចថតតែម្ដងធ្វើបានតែម្ដងប៉ុន្តែក្នុង iMovie គឺมันអាចធ្វើអញ្ចឹងបានទេគឺយើងត្រូវឆ្នៃដូចខ្ញុំប្រាប់អញ្ចឹងយើងត្រូវថតម្ដងឲ្យហើយកាត់វាឲ្យស្អាតហើយចាំយកតែអុកចូលវាឬក៏យកតែសម្លេងវាដូចខ្ញុំបង្ហាញខាងដើមមិញអញ្ចឹងចុចអាកន្លែង tray 3ហើយយើងយកពាក្យថា audio only បន្ទាប់មកគឺវានឹងលោតសម្លេងនេះសម្លេងក្រោមនេះហើយតាក់ទងជាមួយឲ្យយើងចុចបូកធម្មតាគឺវានឹងចេញទេចា៎ណាខ្ញុំអត់ត្រូវការទេខ្ញុំធ្វើការលុបវាចេញយើងគ្រាន់តែចុចលើវាឲ្យចេញលឿងជុំកម្លាំងយ៉ាងមកយើងចុចពាក្យថា delete នេះតោះមកវានឹងបាត់ឯងវានឹងសល់តែសម្លេងទេឥឡូវអ្នកនរគ្នាអាចសាក់ play សាក់មើលបាទជម្រាបសួរអ្នកទាំងអស់គ្នានៅក្នុងវីដេអូឃើញទេអ្នកនរគ្នាលឺតែសម្លេងទេអាហ្នឹងណា
ចំណុចមួយទៀតដែលខ្ញុំចង់បង្ហាញអ្នកនរគ្នាឲ្យដឹងមុនពេលដែលយើងទៅយករូបភាពមកដាក់ធ្វើជា slide show នៅក្នុងអាសម្លេងរបស់យើងដែលយើងបានកាត់ហើយហ្នឹងគឺអ្នកនរគ្នាត្រូវមើលកន្លែងនេះ audio ឬក៏សម្លេងរបស់យើងហ្នឹងគឺវាមាន 23.5 វិនាទីអញ្ចឹងកាលណាយើងដាក់រូបភាពឬក៏វីដេអូសម្លេងហ្នឹងវែងជាងហ្នឹងអានេះដោយសារខ្ញុំកាត់ខ្លីដើម្បីងាយស្រួលក្នុងការឧទាហរណ៍បង្ហាញអញ្ចឹងបើសិនជាអ្នកនរគ្នាមានសម្លេងហ្នឹង3នាទីឬក៏10នាទីគឺវានឹងចេញប៉ុណ្ណឹងទាំងអស់ប៉ុន្តែនៅពេលដែលយើងដាក់សម្លេងមកគឺវាចេញទាំងអស់ឧទាហរណ៍តាមាន3នាទីគឺ3នាទីប៉ុន្តែនៅពេលដែលយើង add រូបភាពបញ្ចូលវាអត់លោតចេញ10នាទីឬក៏3នាទីហ្នឹងទេគឺវាចេញទៅតាមប្រវែងរូបភាពឥឡូវចាំមើលខ្ញុំដាក់ឲ្យមើលណាដើម្បីឲ្យអ្នកនរគ្នាធ្វើការកត់សម្គាល់ឲ្យហើយណាដើម្បីឲ្យអ្នកនរគ្នាចំណាំកន្លែងហ្នឹងចាំមើលណាវាមាន 23.5 វិនាទីវាមានប្រវែងហ្នឹងចាំមើលមុនពេលដែលយើង add រូបភាពគឺយើងត្រូវដាក់នេះអាសសហ្នឹងដាក់ចំកន្លែងណាយើងបើយើងចង់អេតរូបភាពកន្លែងនេះគឺយើងដាក់ចំកន្លែងហ្នឹងមកប៉ុន្តែយើងចង់ឲ្យរូបភាពហ្នឹងវាចេញពីដើមមកណាយើងដាក់ចំកន្លែងហ្នឹងមកតបមកយើងចុចសញ្ញាបូកនេះធម្មតាតបមកវានឹងចេញអញ្ចឹងចេញអញ្ចឹងគឺជាកន្លែងវីដេអូតែយើងចង់បានចង់បានរូបភាពអញ្ចឹងយើងចុចឲ្យកន្លែងនេះកន្លែងសញ្ញាព្រួញថយក្រោយកន្លែងវីដេអូនេះយើងចុចថយវាមកតបមកយើងចុចថយវាមួយទៀតថយវាឲ្យចេញទម្រង់ដើមចេះតោះមកយើងរកពាក្យថា photo ឃើញទេយើងចុចនៅលើពាក្យ photo ហ្នឹងមកបន្ទាប់មកវានឹងចេញនៅក្នុងកន្លែងផ្ទុកសិតតាជារូបភាពទាំងអស់តោះមកយើងធ្វើការជ្រើសរើសមកតើយើងទុករូបភាពនឹងនៅកន្លែងណាបើយើងទើបតែ save ថ្មីថ្មីយើងចូលកន្លែងពាក្យថា recently add នេះមកវានឹងឃើញហើយប៉ុន្តែបើសិនជាយើងចង់ឃើញទាំងអស់យើងចុចកន្លែងថា all ណាប៉ុន្តែបើយើងចូលកន្លែង recently add ហ្នឹងគឺវាឆាប់ឃើញបើយើងຕ້ອງតែ save វាថ្មីថ្មីហ៎ឥឡូវយើងចុចចូលក្នុងនឹងតែម្ដងមកដើម្បីធ្វើការយករូបភាពនឹងមកតបមកឥឡូវធោះថាខ្ញុំចង់បានរូបភាពនេះមួយហើយរូបភាពនេះមួយរូបភាពនេះមួយរូបភាពនេះមួយទៀតដំបូងយើងត្រូវចុចលើរូបភាពមួយណាដែលយើងចង់បានជាមុនសិនចុចមកតបមកវាចេញជម្រើសពីរដូចគ្នាណាជម្រើសទី1គឺលេខបូកលេខបូកនេះគឺយើងចុចទៅរូបភាពនឹងវានឹងធ្លាក់ចូលទៅក្នុងអាកន្លែងយើងកាត់វីដេអូមិញតែម្ដងប៉ុន្តែនៅកន្លែងត្រេ3នេះកន្លែងត្រេ3យើងចុចមកវានឹងមានមុខងារ4ទៀតគឺមាន cut away មាន picture in picture មាន split screen និង green or blue screen អាហ្នឹងតើតើជាមួយមុខងារហ្នឹងចាំខ្ញុំបង្ហាញនៅពេលក្រោយទៀតណាឥឡូវយើងកុំឲ្យស្មុគស្មាញយើងធ្វើឲ្យដឹងមកសិនណាយើងចុច cancel វាមកតើមកយើងចុចសញ្ញាបូកតើមកវានឹងធ្លាក់ចូលឯនេះអ្នកនរគ្នាមើលវីដេអូយើងឃើញទេដោយខ្ញុំបញ្ជាក់មុននឹងខ្ញុំចូលមកកន្លែងនេះខ្ញុំបង្ហាញថាវីដេអូយើងគឺមានរយៈពេល 23.5 វិនាទីអញ្ចឹងនៅពេលដែលយើងទម្លាក់រូបភាពមកបញ្ចូលស្រាប់តែវាមកបរួមខ្លីនៅសល់តែ 7.5 វិនាទីឃើញទេវាបាត់អស់10ជាងអញ្ចឹងណាប៉ុន្តែសួរថាវាបាត់ទៅណាតាមពិតវាអត់បាត់ទេវាលោតទៅតាមរូបភាពបើយើងអូសរូបភាពឲ្យវែងចាំមើលយើងអូសរូបភាពឲ្យវែងសម្លេងនឹងវារត់មកដែរណាវារត់មកដល់ត្រឹមនឹងនេះត្រឹមមក20ជាងហ្នឹងដូចស្អាតតែយើងអូសកាលណាយើងអូសផុតម្ដងនេះបានតែសម្លេងនេះឃើញកលាក់ងាមតានេះតិចមួយឯងបានតែវីដេអូនេះគឺវាចប់ត្រឹមហ្នឹងអញ្ចឹងដល់ពេលយើងអូសផុតមកទៀតវីដេអូនឹងវាត្រូវលោតសារដើមមកវិញអញ្ចឹងអាពីនេះម្ដងនេះវីដេអូមួយដល់ពេលវាផុតអាកន្លែងកលាក់ដែលឃើញទូចនេះទេមកដល់កន្លែងនេះបានតែថាវីដេអូនឹងវាលោតសារដើមមកវិញនៅកន្លែងនេះទៀតអញ្ចឹងយើងត្រូវសេរីមិនឲ្យចំអាត្រឹមកន្លែងនេះពីព្រោះតែយើងចង់កាត់តែត្រឹមហ្នឹងទេយើងសេរីវាអូសអញ្ចឹងមកអូសចំកន្លែងហ្នឹងមកនេះហើយយើងមើលវិនាទីវាទៅនេះរបស់យើងមិញគឺ 23.5 វិនាទីឃើញណាក្រោយពីដែលយើងចុចយ៉ាងមកវីដេអូហ្នឹងគឺវាបានរូបភាពហ្នឹងឯងប៉ុន្តែយើងចង់ដាក់រូបភាពច្រើនណាអានេះយើងដាក់តែមួយទេ
ដែលឲ្យច្រើនគឺយើងដូចដបងមកយើងចូលអញ្ចឹងមកថយទៀតមកនេះប៉ណ្ណេះឥឡូវតប៉ណ្ណេះក្រោយពីយើងដាក់រូបភាពហ្នឹងអ្នកនរគ្នាធ្វើការ play សាក់មើលយើងចុចនេះប៊ូតុង play នេះមកបាទជំរាបសួរអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះគឺអ្នកទាំងអស់គ្នាមានមើលឃើញតែរូបភាពរបស់យើងមានចលនាទេប៉ុន្តែរូបភាពដែលយើងចង់ដាក់គឺវាអត់ចង់ឲ្យចេញអញ្ចឹងទេគឺយើងចង់ឲ្យចេញស្អាតទៅតាមអ្វីដែលយើងសេរីណាអញ្ចឹងនៅក្នុង iMovie គឺយើងអាចសេរីបានតែគ្រាន់តែវាសេរីបានតិចតួចអញ្ចឹងដើម្បីធ្វើការសេរីវាទៅតាមអ្វីដែលយើងចង់បានគឺយើងត្រូវចុចនៅលើរូបភាពហ្នឹងចុចអញ្ចឹងមកបន្ទាប់មកវាមានមុខងារ3មុខងារទី1បានន័យថាអានេះគឺខាងដើមយើងចុចមើលមកខាងដើមណាបានន័យថានៅពេលដែលវីដេអូយើងចេញដំបូងយើងចង់កំណត់ឲ្យចេញមកឥឡូវឧទាហរណ៍តែយើងចង់កំណត់ឲ្យវាចេញពេញចេះឬក៏យើងចង់កំណត់ឲ្យវាចេញធំចេះអញ្ចឹងកាលណាយើងកំណត់ដាក់អាទៅនឹងហើយយើងដាក់អានេះឲ្យហិចធំយ៉ាងម៉េចនៅពេលដែលវាលោតចេញដំបូងមកគឺវាធំអញ្ចឹងតែម្ដងហើយកន្លែងនេះគឺខាងចុងវីដេអូនេះកន្លែងហ្នឹងណាបានន័យថានៅខាងចុងវីដេអូអញ្ចឹងបានន័យថាក្រោយពេលដែលវាដើរមកចប់តើឲ្យវីដេអូហ្នឹងលោតរត់ចេញលក្ខណៈមិនវិញគឺយើងចង់ឲ្យវាចេញទូចចេះមកតើមកអ្នកនរគ្នាធ្វើការ play សាក់មើលចាំមើលណាបាទជំរាបសួរអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះគឺ channel សុខភាពទូទៅគឺសូមលើកយកឃើញទេគឺវាមានលក្ខណៈអញ្ចឹងណាអញ្ចឹងលក្ខណៈធ្វើវីដេអូ slide show ហ្នឹងគឺគេធ្វើអញ្ចឹងបន្ទាប់មកយើងចង់ដាក់រូបភាពបន្ថែមទៀតគឺយើងគ្រាន់តែចុចសញ្ញាបូកឲ្យ add វាបញ្ចូលចុចសញ្ញាបូកឲ្យ add វាបញ្ចូលឲ្យធ្វើតាមលក្ខណៈហ្នឹងមកហើយតាក់ទងជាមួយនៅកន្លែងនេះស្អីគេឥឡូវធោះថាវីដេអូហ្នឹងយើងអត់ចង់ឲ្យវាចេញមកធំទូចអញ្ចឹងណាយើងអត់ចង់ឲ្យចេញអញ្ចឹងទេគឺយើងចង់ឲ្យវាចេញមកធំអញ្ចឹងតែម្ដងអញ្ចឹងយើងត្រូវធ្វើម៉េចពីព្រោះថាបើយើងអត់កំណត់ទេគឺយើងដាក់មកដឹងឲ្យវាប្រែប្រួលអញ្ចឹងទោះបីវាមិនចេញដូចយើងកំណត់ហ្នឹងក៏វាចេញលោតប្រែប្រួលដែរណាអញ្ចឹងដើម្បីឲ្យវាចេញអញ្ចឹងត្មងយើងចង់ដាក់វីដេអូហ្នឹងចេញអញ្ចឹងតែម្ដងគឺយើងត្រូវចុចលឿននឹងដដែលបន្ទាប់មកយើងយកកន្លែងខាងក្រោមនេះយើងចុចលឿននឹងមកបន្ទាប់មកអ្នកនរគ្នាចង់សេរីម៉េចចង់សេរីយើងគ្រាន់តែយកដៃយើងពីមកយើងយកដៃទាំងសងខាងរបស់យើងចុចនៅលើកញ្ចក់នៅលើកន្លែងហ្នឹងឲ្យស្មើគ្នាមកបន្ទាប់មកយើងចង់ប្រៀបរួមយើងទាញមកឥឡូវយើងធ្វើការប្រួមវាមកប្រួមវាឲ្យទួតប៉ណ្ណឹងប៉ណ្ណឹងមកឥឡូវយើងចង់បានប៉ណ្ណាយើងចង់បានប៉ណ្ណេះប៉ណ្ណឹងមកជាការសរាយបន្ទាប់មកយើងធ្វើការ play វាតាំងពីដើមដល់ចប់មកបាទជំរាបសួរអ្នកទាំងអស់គ្នានៅក្នុងវីដេអូអ្នកនរគ្នាឃើញនៅពេលដែលវីដេអូយើងដាំមកគឺរូបភាពហ្នឹងគឺវានៅស្ថេរនឹងតែម្ដងអាហ្នឹងតាក់ទងជាមួយនឹងចលនានៃរូបភាពបើយើងចង់ឲ្យវានៅនឹងគឺយើងធ្វើអញ្ចឹងតែបើយើងចង់ឲ្យវាមានចលនាលោតចុះលោតឡើងតូចធំដូចអាខាងដើមខ្ញុំបង្ហាញមិញគឺអ្នកនរគ្នាត្រូវកំណត់កន្លែងមុខងារ2នេះនេះអាលើមកអាក្រោមមួយនេះណាតែបើយើងចង់ឲ្យរូបភាពនឹងគឺយើងយកខាងក្រោមវានេះបន្ទាប់មកយើងសេរីមកចង់ឲ្យវាតូចចង់ឲ្យវាធំយើងសេរីតាមនឹងមកបន្ទាប់មកបើយើងចង់បានរូបភាពបន្ថែមទៀតគឺយើងត្រូវសេរីអានេះអាបន្ទាត់សហ្នឹងដាក់ចំខាងចុងគេបំផុតមកបន្ទាប់មកយើងអូសវាចុងអញ្ចឹងមកយើងគ្រាន់តែយកដៃរបស់យើងអូសមកនេះមកអូសអញ្ចឹងចេញអញ្ចឹងមកតែមិញចូលកន្លែងបោកនឹងដដែលមកយើងបោកមកយើងចង់បានរូបមួយណាយើងដាក់មកដាក់រូបនេះជញ្ញាបោកមកតោះវាលោតអញ្ចឹងហើយអាកន្លែងនេះស្អីគេអាហ្នឹងគឺជា transition របស់វាណាបានន័យថាកំណត់ឲ្យវីដេអូពីរូបភាពមួយទៅរូបភាពមួយលោតហ្នឹងតំណហ្នឹងគឺវាចេញ style មិនចាំមើលកាលណាយើងដាក់អញ្ចឹងគឺវាចេញយកដែរវាចេញឃើញហ្នឹងឃើញងឹតៗអញ្ចឹងហ៎អញ្ចឹងបើយើងចង់ដូរ style វាយើងចុចចំកន្លែងហ្នឹងមកអាកន្លែងតំណហ្នឹងចុចអញ្ចឹងមកគឺវាលោតឲ្យមាន style វាច្រើនជាងហ្នឹងទៀតណាយើងអាចជ្រើសរើសអានេះក៏បានដែរអានេះហៅ transition របស់វាណាហើយនាទី 0.5 វិនាទី1វិនាទី1វិនាទីកន្លះនិង2វិនាទីអាហ្នឹងនៅពេលដែលយើងចង់ឲ្យវាចេញលឿនយើងកំណត់យក 0.5 យើងចង់ឲ្យវាចេញកាន់តែយឺតយើងយកវាវិនាទីវាកាន់តែវែងមកណា
អានឹងគឺប៉ុណ្ណឹងហើយរូបភាពឃើញហ្នឹងគ្រាន់តែយើងដាក់ចូលភ្លាមគឺមានចលនាស្រាប់តែម្ដងឯណាដូចខ្ញុំប្រាប់ហ្នឹងបើសិនជាយើងចង់ឲ្យវានឹងគឺយើងត្រូវយកអានេះតែបើយើងចង់ឲ្យមានចលនាដែរប៉ុន្តែចលនាតាមការវិជារបស់យើងគឺយើងចុចយកលើមកឲ្យវាចេញឲ្យវាចេញដបហ្នឹងចង់មានចលនាមិនអានឹងយើងចុចតាមនឹងមកណាចុចយកលើដល់ពេលអាខំគឺបានខាងចុងវីដេអូហ្នឹងវាចេញមិនអញ្ចឹងនៅក្នុងវីដេអូហ្នឹងក្រោយពេលដែលយើងធ្វើហើយអ្នកនរគ្នាគាត់នឹងចុចពាក្យដានធម្មតាមកឬក៏យើងត្រូវ play សិនយើងត្រូវ play វាមើលសិនថាវីដេអូដែលយើងកាត់ហ្នឹងបានស្អាតដូចអ្វីដែលយើងគិតហើយឬនៅបន្ទាប់មកនៅកន្លែងនេះអាកន្លែងកងចាក់មូលមូលអ្នកនរគ្នាចុចចូលក្នុងហ្នឹងមកបន្ទាប់មកវាចេញយេវាចេញអញ្ចឹងអ្នកនរគ្នាយកកន្លែងនេះយកកន្លែង fade out to black នេះបានន័យថាបន្ទាប់មកយើងបើកថិចវាយេបើកអញ្ចឹងមកបានន័យថានៅពេលដែលវីដេអូយើងលោតចប់ហ្មងឥឡូវខ្ញុំចុចដាននេះមើលសិននេះឃើញអ្នកនរគ្នាឃើញរឿងខ្មៅខ្មៅព្រាព្រាកន្លែងនេះទេយ៉ាងវីដេអូយើងក្រោយពេលដែលវាចប់មកគឺវាចាប់ដើមងឹតបន្តិចបន្តិចយេឃើញទេឃើញងឹតយ៉ាងហ្នឹងអាហ្នឹងបានតែយើងដាក់កំណត់អាហ្នឹងដើម្បីឲ្យវីដេអូយើងវាអញ្ចឹងក្រោយពេលដែលវាចប់វាមិនមែនឲ្យចប់ភ្លឹបភ្លាមតែម្ដងគឺឲ្យវាចេញទៅតុងបន្តិចម្ដងទីម្ដងណាហើយតើតើនៅអាកន្លែងនេះអាកន្លែង fade in from black នេះបានតែដាក់ខាងដើមហ្នឹងណាអានេះយើងកំណត់ឲ្យវាចេញខាងចុងឲ្យវាឈិតផុតវីដេអូគឺវាចេញអញ្ចឹងប៉ុន្តែអានេះខាងដើមបានន័យថានៅពេលដែលយើងដាក់អានឹងមកយើងចុចដានមកនេះឃើញវាខ្មៅនៅខាងដើមហ្នឹងអញ្ចឹងវីដេអូយើងដល់ពេលដាក់អញ្ចឹងគឺវាអត់តាន់ឃើញរូបភាពទេដល់ពេលវាចាប់ដើមដើរតិចទៅមុខតិចមកចាប់ដើមចេញតិចម្ដងតិចឃើញទេចេញពីសតុំងឹតរហូតដល់ច្បាស់អញ្ចឹងតែម្ដងអានឹងរបៀបនៃការដាក់ style ណាហើយនៅក្នុងកន្លែងហ្នឹងមានមុខងារមួយទៀតមុខងារទាំងអស់នេះគឺយើងដាក់ color វីដេអូរបស់យើងណាគឺយើងចង់ឲ្យវីដេអូយើងពណ៌អីនេះដូចក្នុងនេះចង់ឲ្យពណ៌អីយើងចុចមើលតាមនឹងមកយើងដោពណ៌វីដេអូរបស់យើងដូចជាវីដេអូសម័យបុរាណអញ្ចឹងយើងចុចអញ្ចឹងមកយើងចុចដានមកឃើញវីដេអូយើងបដូរពី color ទៅជាពណ៌ដូចវីដេអូឆ្នាំ1970អញ្ចឹងណាអានឹងវាអញ្ចឹងណាអានឹងលក្ខណៈ style អញ្ចឹងបន្តមកយើងឃើញពីយើងកាត់ហើយយើងដាក់ style វាហើយឃើញថាស្អាតហើយអ្នកនរគ្នាត្រូវធ្វើការ play ធម្មតាណាយើងគ្រាន់តែចុចឲ្យវាមកខាងដើមមកបន្តមកយើងចុចឲ្យកន្លែងប៊ូតុង play នេះមកដើម្បីមើលថាតើវីដេអូដែលយើងកាត់ហ្នឹងវាបានស្អាតដូចអ្វីដែលយើងចង់បានហើយឬនៅក្រោយពេលដែលយើងគិតថាស្អាតហើយយើងសម្រាប់ថាយកប៉ុណ្ណឹងហើយយើងចុចកន្លែងដាននេះចុចដានមកតោះមកអ្នកនរគ្នាយកពាក្យកន្លែងនេះអាកន្លែងសញ្ញាព្រួយបាញ់ឡើងលើហ្នឹងនេះអាកដាគេណាចុចអាហ្នឹងមកវាចេញចេះតោះមកយើងយកពាក្យថា save video តោះមកយ៉ាងមកតោះមកអ្នកនរគ្នាធ្វើការ save video ហ្នឹងដល់ជ្រើសរើសកម្រិតរបស់វាតើយើងចង់ឲ្យវាច្បាស់ប៉ុណ្ណាបើយើងចង់បាន small យកតែ3ឲ្យ6ទៅវាផលិតចេញជាវីដេអូលឿនបានន័យថាវាបញ្ចេញទៅជាវីដេអូហ្នឹងលឿនបញ្ចេញចេញពីកម្មវិធីហ្នឹងណាហើយយើងចង់យក medium យក HD 720ហ្នឹងឬក៏ HD 1080ហ្នឹងជាធម្មតាខ្ញុំយក HD 1080ណាតែទៅជាមួយ 4K ខ្ញុំមិនដាច់យកទេដោយសារតែអ៊ីនធឺណិតនៅស្រុកខ្មែរយើងគឺវាដើរយឺតអញ្ចឹងកាលណាយើងយកកម្រិត 4K វីដេអូរបស់យើងហ្នឹងវាដើរទៅក៏មិនច្បាស់ដែរវាតាក់ណាវាច្បាស់ពេកវាដោយសារតែអ៊ីនធឺណិតដើរយឺតណាអញ្ចឹងខ្ញុំសូមឲ្យយកត្រឹមតែ HD 1080p នេះបានហើយតោះមកយើងចុចលើនឹងមកចុចលើនឹងមកវាចាប់ផ្ដើមផលិតចេញវីដេអូអញ្ចឹងយើងកុំបិទកម្មវិធីនឹងចេញឲ្យសោះទុកឲ្យវាដើរឲ្យចប់ហើយក៏កុំខ្វែងកន្លែងនេះដែរក្រោយពេលដែលវាចប់វាលោតចូលទៅក្នុងកន្លែងហ្វូតូរបស់យើងឥឡូវវាដើរចប់ហើយអ្នកនរគ្នាចាំមើលណាដោយសារវីដេអូនឹងខ្លីទេណែក្រោយពេលវាចប់យើងចុចពាក្យថាអូខេមកតោះមកយើងទៅបើកមើលនៅក្នុងកន្លែងហ្វូតូរបស់យើងនេះកន្លែងនេះគឺវាចូលក្នុងនឹងតែម្ដងណាតោះមកវីដេអូមិនកន្លែងណានេះគឺវីដេអូនេះអានេះគឺវីដេអូដែលយើងកាត់មិញហ្នឹងតើមកអ្នកនរគ្នាធ្វើការ play វាទៅ
បាទជម្រាបសួរអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះគឺ Channel សុខភាពទូទៅគឺឃើញហ៎ឃើញវីដេអូហ្នឹងគឺចាញ់យ៉ាងអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាតែប៉ុណ្ណឹងបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ឬក៏អត់ច្បាស់ត្រង់ចំណុចណាគឺអាចខមមិនសួរបន្ថែមទៀតណាអញ្ចឹងជាចុងក្រោយខ្ញុំសូមអរគុណសូមជម្រាបលា